ឧបត្ថម្ភអញមកដោយនំសុខខ្នរនំអាសៅសុខខ្នរធានាធ្វើឲ្យម្ហូបកាន់តែឈ្ងុយឆ្ងាញ់មានជាតិជាបន្តទៀតនៅក្នុងកម្មវិធីចុងធ្វើអាយកម្មវិធីក៏សូមតាមអរគុណទៅដល់ប្រជាឧបត្ថម្ភក្នុងកម្មវិធីក៏សូមតាមអរគុណទៅដល់ដុំសុខខ្នរនិងម្សៅសុខខ្នរដុំសុខខ្នរនិងម្សៅសុខខ្នរធានាធ្វើឲ្យម្ហូបកាន់តែឈ្ងុយឆ្ងាញ់មានជាតិដុំសុខខ្នរនិងម្សៅសុខខ្នរធានាធ្វើឲ្យម្ហូបកាន់តែឈ្ងុយឆ្ងាញ់មានជាតិនៅក្នុងពេលនេះលោកសេនកញ្ញាក៏ដូចជាប្រិមត្តនៅបានជួបជាមួយសមាជិករបស់បេក្ខជនក៏ដូចជាបេក្ខការីរបស់យើងទាំង3ក្រុមដែលគាត់នឹងបញ្ចេញសមត្ថភាពរបស់ពួកគាត់ផ្សេងៗពីគ្នាដើម្បីធ្វើការចំអិននៅមុខម្ហូបរៀងៗខ្លួនដែលគណៈកម្មការរបស់យើងនឹងចែករំលែកបន្ថែមនៅបទពិសោធន៍ល្អៗជួយទៅដល់ពួកគាត់បន្ថែមមកសំជួយបាទអញ្ចឹងយើង3ក្រុមយើងដឹងហើយណានៅពេលហ្នឹងយើងមាននៅក្នុងយើងមាននឹងមានពងមន់មានពងទាមានពងកងានមានពងកងានហើយនៅក្នុងហ្នឹងក៏យើងមានសាច់បន្ទាប់ផ្សំដោយថាមានសាច់គោសាច់ជ្រូកហើយយើងនឹកឃើញថាយើងគិតថាកុំគិតថាពងទាំងអស់ហ្នឹងបញ្ហាការចំអិនហ្នឹងស្រួលអញ្ចឹងយើងត្រូវវិភាគសាជាក្រុមត្រូវឆែកត្រូវមើលហ្មងដើម្បីឲ្យបានស្រួលហើយយើងមានបន្លែបន្ទាប់ផ្សំនៅក្នុងហ្នឹងដែរអញ្ចឹងនៅពេលដែលយើងធ្វើហើយគំថាអូយើងគិតថាហត់ធ្វើយំឲ្យលឿនឲ្យអីអាបញ្ហាការតុបតែងអត់ល្អអាហ្នឹងជារឿងរបស់ពួកយើងអញ្ចឹងយើងត្រូវមើលទាំងអស់អាបញ្ហាហ្នឹងយើងវិភាគសាជាក្រុមធ្វើហ្មងដើម្បីឲ្យបានល្អហើយបញ្ហាការតុបតែងហ្មងដើម្បីឲ្យបានស្អាតក៏ហើយខ្ញុំអត់ចង់បានថាជៀនឬមួយស្ងោរអានេះជៀនជាស្ងោរជាសម្ាញ់ធម្មតារបស់យើងដែលយើងធ្វើទូទៅអ្នកណាគេក៏ចេះធ្វើដែរអញ្ចឹងយើងសង្ឃឹមថាយើងកែច្នៃទៅទៀតធ្វើហ្មងឲ្យបានល្អជាងនេះទៅទៀតបាទគ្រូទីបាទបេក្ខជនបេក្ខនារីសិតតែមានបទពិសោធន៍ឆ្លងកាត់ការចម្អិនច្រើនឆ្នាំមកដែរហើយយើងដឹងហើយសុទ្ធនេះគឺមាន3ប្រភេទតាមក្រុមនីមួយៗអញ្ចឹងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាមិនអាចធ្វើម្ហូបនេះដូចនៅតាមគេហដ្ឋានតាមផ្ទះអ្នកទាំងអស់គ្នាបានទេដូចស្ងោរដូចជានេះធម្មតាគឺវាសាមញ្ញពេកអញ្ចឹងយើងសង្ឃឹមថាអ្នកទាំងអស់គ្នាកែច្នៃអ្វីដែលមានលក្ខណៈប្លែកហើយល្អអ្នកគិតមើលទៅថាអាចយកឲ្យគណៈកម្មការពួកបានហើយទទួលបានពិន្ទុល្អអញ្ចឹងសង្ឃឹមអ្នកទាំងអស់គ្នាយើងដូចបានដឹងហើយយើងមិនមែនត្រឹមតែមានសុទ្ធតែប៉ុណ្្នឹងទេយើងមានសាច់អមជាមួយយើងប្រើឬមិនប្រើជារឿងរបស់យើងយើងមានបន្លែអមជាមួយទៀតណាបន្លែនៅមុខអ្នកទាំងអស់គ្នាសាច់នៅអ្នកទាំងអស់គ្នាទទួលបានហើយសង្ឃឹមថាអ្នកទាំងអស់គ្នាកែច្នៃឲ្យគណៈកម្មការពេញចិត្តនៅសប្តាហ៍នេះបាទអរគុណបាទអរគុណច្រើននៅការចែករំលែកនៅបទពិសោធន៍ល្អៗពីគណៈកម្មការរបស់យើងជួយទៅដល់បច្ចុប្បន្នក៏ដូចជាបេក្ខការីទាំង3ក្រុមជើងសម្រាប់ទាំង3ក្រុមត្រៀមខ្លួនហើយនៅបាទត្រៀមខ្លួនហើយនៅបាទបាទ1 2 3ចាប់ដើមyou
ឃើញអំបាច់ដែរនៅក្នុងសប្តាហ៍នេះបាទការចាប់ផ្ដើមរបស់បេក្ខជនបេក្ខនារីរបស់យើងបាទខ្ញុំឃើញក្រុមទី3នេះគឺចាប់ផ្ដើមប្រមាណ 35% ហើយបាទប្រហែល 35% ហើយជាជំនួយក្រុមដទៃបាទគាត់ឃើញវិធីសាស្ត្រនៃការចំណិនសុទ្ធកងានរបស់គាត់ទេបាទចង់ឃើញដែរថាគាត់ចំណិនដោយវិធីណាគាត់ធ្វើពីម៉េចបាទបើចុះសម្រាប់ក្រុមទី2វិញបាទអូក្រុមទី2ខ្ញុំមើលឃើញបានប្រហែលជា 60% ហើយបើប្រៀបធៀបជាមួយនឹងក្រុមទាំង2ទៅចិត្តខ្លួនបាទមើលក្រុមទី1វិញតោះតែយ៉ាងម៉េចបាទតែក្រុមទី1វិញបាទមួយស្ងោសុទ្ធរេះហើយស្ងោសុទ្ធចិនហើយតែលើចាប់បានជៀនសាច់គោបាទតែថាគាត់នឹងអញ្ចឹងគម្រោងធ្វើម្ហូបអ្វីទេទាំងស្ងោសុទ្ធចិនវាបានរួចហើយនៅសាច់គោចិនបាន 50% ហើយបាទបាទអញ្ចឹងក្រុមទី1អាចនឹងលឿនជាងក្រុមទី3ហើយអាចនឹងលឿនជាងក្រុមទី2បាទអូហូបាទម្ហូបផ្លែៗទៀតហើយទី2ឥឡូវចាប់ដើមឡើងលឿនជាងក្រុមទី1វិញហើយក្រុមទី2បានប្រហែលជា 80% ហើយបាទពួកឃើញគាត់រៀបចានហើយណាហើយជៀនពងរុំរោលនេះហើយហើយទៅតែកាត់ដាក់ចាននេះបាទ 80% ហើយបាទហើយក្រុមទី3ក្រុមទី3បានប្រហែលជា 45% ហើយនៅយូរជាងគេបាទជួយបែកការីរបស់យើងពេលដែលគាត់បានប្រើប្រាស់ជាមួយនឹងចាស្លាបព្រាឬក៏សំប្រែនៅក្នុងផ្ទះបាយហើយគាត់បានលាងសម្អាតជាមួយសាប៊ូលាងចានសាន់ឡាយបាទបេក្ខនារីក្រុមទី3ពេលដែលគាត់បានប្រើប្រាស់ជាមួយនឹងបាទសម្ភារៈផ្ទះបាយរួចរាល់អស់ហើយក៏គាត់បានលាងសម្អាតជាមួយនឹងបាទសាប៊ូលាងចានសាន់ឡាយដូចគ្នាបាទឥឡូវនេះក្រុមទី2បានរួចរាល់អស់ហើយជាមួយនឹងមុខម្ហូបរបស់ពួកគាត់បាទសម្រាប់ក្រុមទី1ឥឡូវនេះគឺគាត់កំពុងតែរៀបចំបាទដេកអាចារ្យរបស់គាត់បើទៅមានបេះដូងមានឈឺទៀតបាទពេលគាត់បានប្រើប្រាស់ជាមួយនឹងបាទសម្ភារៈផ្ទះបាយរួចរាល់អស់ហើយគឺគាត់បានលាងសម្អាតជាមួយនឹងសាប៊ូលាងចានសាន់ឡាយដូចគ្នាបាទបាទហើយក្រុមទី1បាទគាត់កំពុងតែបានរៀបចំដាក់ចានរបស់គាត់ហើយទៅជាមួយនឹងការដេកមើលទៅស្អាតមែនទែនបាទឃើញថាប្លែកតែបើតើថាត្រូវចិត្តគណៈកម្មការរបស់យើងឬក៏យ៉ាងណាទេបាទពេលនេះបងយើងនៅសល់8នាទីជាងទៀតបាទសម្រាប់បេក្ខជនក៏ដូចជាបេក្ខនារីរបស់យើងពេលដែលគាត់បាទរៀបចំរួចរាល់ហើយក៏ភ្លេចជាមួយនឹងការសម្អាតនិងអនាម័យបាទដើម្បីទទួលបានពិន្ទុបន្ថែមពីគណៈកម្មការរបស់យើងក្រុមទី2គឺគាត់បានរួចរាល់អស់ហើយបាទពួករបស់គាត់បានត្រៀមចំបាទគឺស្អាតមែនទែនគឺឃើញក្រុមទី2ហើយមុនគេហើយបន្ទាប់មកប្រហែលជាក្រុមទី1ដែរបាទរៀងបន្ទាប់មកគឺក្រុមទី1អញ្ចឹង
បាន 95% ហើយដល់សល់ 5% ទេក៏ស្រោចសូកសូអីពីលើទៅហើយចុះបាទយ៉ានេះថាសម្រាប់នេះការរៀបចំផ្លាយមែនតើតែមិនដឹងថាអាចឆ្លងផុតដំណាក់កាលគណៈកម្មការរបស់យើងដែរឬទេចង់ទទួលទៀនមែនតើហើយនៅណាបងតែគាត់រួចរាល់អស់ហើយហើយទៅសុខតាមទៀនបាទអូហូទៅសល់តែក្រុមទី3ទៀតក្រុមទី3រួចរាល់ឡើងបាទបាទនិយាយក្រុមទី3ក៏មិនធម្មតាដែរគឺមានការរៀបចំទីកោឆានរបស់គាត់បាទមើលទៅស្អាតស្អាតបាទឥឡូវនេះគឺថាជាមួយនឹងការទីកោឆានរបស់គាត់រួចរាល់ហើយប៉ុន្តែគឺមហូបរបស់គាត់គឺនៅកំពុងតែចំហុយបាទដូចណាមិញជួយចេញមកស្អាតស្អាតឬក៏យ៉ាងណាដែរបាទបាទរយៈពេលជាង6នាទីទៀតសម្រាប់បាទបេក្ខជនក្រុមទី3ខំប្រឹងឡើងបាទឥឡូវគឺថាការរៀបចំដែលគាត់ចានរបស់គាត់វាធល់អស់ហើយហើយមើលទៅក៏មានភាពតាក់ទាញស្អាតស្អាតដែរហើយខ្ញុំបានធ្វើការជម្រាបជូនអញ្ចឹងយ៉ាងណាមិញយើងត្រូវឆ្លងកាត់ដំណាក់កាលរបស់គណៈកម្មការរបស់យើងតើឆ្លងផុតឬក៏មិនផុតបាទអូហូបាទឃើញថាក្រុមទី3នេះបាន 85% ហើយបាទបេក្ខជនបេក្ខនារីរបស់យើងគឺគាត់បានរៀបចំរួចរាល់អស់ហើយកន្លែងនៅសល់តែក្រុមទី3តែប៉ុណ្ណោះដែលគាត់ត្រៀមនឹងធ្វើការបាទលើកទីឆ្នាំចំហុយរបស់គាត់ចូលដាក់ក្នុងចានតែម្ដងបាទអញ្ចឹងគឺនៅតែប្រហែលនាទីនេះគឺគាត់នឹងសម្រេចនៅមុខម្ហូបមួយមុខថ្មីទៀតហើយបាទបាទយើងនៅសល់រយៈពេល5នាទីទៀតបាទកំប្រឹងឡើងបាទចឹងសម្រាប់អ្នកដែលគាត់បានធ្វើហើយគុំភ្លេចនៅក្នុងការសម្អាតរៀបចំឲ្យបានល្អដើម្បីទទួលបានបន្ទុកបន្ថែមពីគណៈកម្មការរបស់យើងបាទហើយឃើញថាបេក្ខជនក៏ដូចជាបេក្ខនារីរបស់យើងទាំង3ក្រុមគឺគាត់បានបាទបញ្ចប់នៅមុខម្ហូបរបស់គាត់មុនរយៈពេល20នាទីអញ្ចឹងគឺគាត់នៅសល់រយៈពេលច្រើនមែនទែនដើម្បីធ្វើការសម្អាតដូចជាធ្វើអនាម័យដើម្បីទទួលបានបន្ទុកបន្ថែមពីគណៈកម្មការរបស់យើងនៅក្នុងកិច្ចការលោកសេនីកញ្ញាក៏ដូចជាប្រិមិត្តនឹងបានបាទឃើញនៅមុខម្ហូបដ៏ស្រស់ស្អាតរបស់បេក្ខជនក៏ដូចជាបេក្ខនារីរបស់យើងទាំង3ក្រុមហើយគណៈកម្មការរបស់យើងទាំង2រូបបានធ្វើការភ្លក់ហើយនឹងផ្ដល់បន្ទុកបាទជួយផ្ដល់ពួកគាត់ផងដែរសម្រាប់ពេលនេះកម្មវិធីរបស់យើងអនុញ្ញាតសម្រាប់ពេលនេះសិនបាទ